ប្រចាំជាទីមេត្រីក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីរហូតដល់730អ្នកខណៈអ្នកជំងឺចំនួន169អ្នកបានជាសះស្បើយក្រសួងសុខាភិបាលនៅថ្ងៃទី2ខែឧសភាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីរហូតដល់730អ្នកខណៈអ្នកជំងឺចំនួន169អ្នកបានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យវិញ ស <Sess> េចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបញ្ជាក់ថាអ្នកឆ្លងទាំង730នាក់រួមមានអ្នករេតធនីភ្នំពេញ454នាក់កណ្ដាល107នាក់ព្រះសីហនុ124នាក់កម្ពូតមួយទឹកកែវ11នាក់ប្រៃវែង6នាក់ខេត្តកំពង់ចាម4នាក់ខេត្តត្បូងឃ្មុំ5នាក់ស្ទឹងត្រែងមួយនាក់ពោធិសាត់មួយនាក់កំពង់ធំ14នាក់និងខេត្តសៀមរាប2នាក់ សម្រាប់អ្នកជាសាស្ត្រស្បៃទាំង169អ្នកវិញរួមមានរាជធានីភ្នំពេញ38អ្នកកណ្ដាល13អ្នកប្រស័យអនុ74អ្នកស្វ័យរៀង18អ្នកកំពង់ចាម9អ្នកប៉ៃលិនម្នាក់និងខេត្តសៀមរាប2អ្នកដោយទទួលលទ្ធផលធ្វើតេស្តអវិជ្ជមាន2លឹងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យប៉ុន្តែត្រូវបន្តធ្វើចតាល័យសាក14ថ្ងៃដើម្បីតាមដានសុខភាព សោមជំរាបថាកិច្ចប្រជុំ700នាទីព្រឹកថ្ងៃទី2ខែឧសភាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងសរុបចំនួន14520អ្នកអ្នកជាសះស្បើយចំនួន5369អ្នកអ្នកកំពុងសម្រាប់ព្យាបាលចំនួន9040អ្នកនិងអ្នកស្លាប់ចំនួន103អ្នក ជាថ្ងៃនេះក្រសួងសុខាភិបាលបានតរោលឃើញអ្នកឆ្លងកូវីដ -19 ថ្មីទៀតហើយគឺ730នាក់តំណិនៃនេះគឺខណ្ឌជើងមសិលមិញច្រើនចំណែកឯអ្នកជាសះស្បើយ169នាក់ហើយអ្វីដែលគួរឲ្យបានរំទីត្នោះអ្នកស្លាប់កើនឡើង103នាក់ហើយដូច្នេះសូមបងប្អូននៅតែបន្តបង្កើនការប្រុងប្រយ័ត្នរក្សា3កុំ3ការពាររបស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួន ដើម្បីការពេឲ្យជីវិតខ្លួនឯងពីមេរោគដកកាយសាសហូវីដ19នេះចាឲ្យតេកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា